រីឯព័ត៌មានជាបន្តពីខេត្តស្ទឹងត្រែងវេទិកាពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តអាណត្តិទី2ក្រមអធិបតីភាពឯកឧត្តមញ៉ែមសាម៉ុនកាលពីព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017នេះនៅលើសួនច្បារសាធារណៈខាងមុខសាលាខេត្តស្ទឹងត្រែងបានបើកវេទិកាពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តអាណត្តិទី2នៅចុងឆ្នាំ2017ដោយដាក់ឲ្យមានការសួរសំណួរពីប្រជាជននិងដើម្បីឆ្លើយនៅចម្លើយរួមនិងមានការបកស្រាយពីទុកកង្វល់របស់បងប្អូនប្រជាពលរដ្ឋរួមជាមួយនឹងមន្ត្រីមូលដ្ឋានខ្លះដែលធ្វើឲ្យរាំងស្ទះដល់ដំណើរការនៃការអភិវឌ្ឍរួមនឹងសេវាសាធារណៈបម្រើដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងកម្មវិធីនេះមានការចូលរួមក្រុមអធិបតីភាពឯកឧត្តមញ៉ែមសាម៉ុនប្រធានក្រុមប្រឹក្សាខេត្តស្ទឹងត្រែងនិងឯកឧត្តមមុំសារឿនអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងរួមនឹងមន្ត្រីរាជការគ្រប់មន្ទីរអង្គភាពពាក់ព័ន្ធនៅជំវិញខេត្តប្រំទាំងកងកម្លាំងប្រដាប់អាវុធទាំង3និងបងប្អូនវិជាប្រវត្តិយ៉ាងច្រើនមកចូលរួមផងដែរនៅក្នុងឱកាសនេះដែរឯកឧត្តមញ៉ែមសាម៉ុនបានលើកឡើងអាននៅលក្ខខណ្ឌដែលមានចំនួន12ចំណុចជូនទៅដល់បងប្អូនវិជាប្រវត្តិរួមនឹងមន្ត្រីរាជការទាំងអស់នៅក្នុងអង្គពិធីដែលមានចំនួនមនុស្សជាង100នាក់ដែលបានចូលរួមក្នុងនោះក៏មានការលើកឡើងរបស់លោកស៊ីរបុតចៅសង្កាត់ជំទប់ទី2ក្រុងស្ទឹងត្រែងបានលើកឡើងថានៅចំណុចសំខាន់សំខាន់ចំនួន3ចំណុចទី1សេវាសុខាភិបាលសូមឲ្យដាក់បារ៉ែនចំណាយឲ្យច្បាស់លាស់និងសូមឲ្យមានការលើកលែងបង់សេវាទៅលើអ្នកជំងឺដែលទីតួលក្រមានជីវភាពខ្វះខាតទី2គឺសូមឲ្យខាងតឡាការលើកលែងការពិន័យទៅលើអត្រានុកូលដ្ឋានដែលខូចខាតឬក៏បាត់បង់ដែលខុសហើយយកទៅកែថ្មីយកលុយពីបងប្អូនជាប្រវត្តិធ្វើសារជាថ្មីនិងទី3សូមឲ្យសមាជិកធ្វើការបង្ក្រាបទៅលើក្មេងទំនើងឋានញាណលំអៃស៊ីសងគ្រប់ប្រភេទដែលធ្វើឲ្យកើតមានអំពើហិង្សានិងចោរកម្មឆក់ប្លន់ផ្សេងៗជាដើមពិសេសនោះគឺចាក់ឆ្នោតកន្ទុយលេខនិងចាក់ធ្នោបាល់ដែលលក់នៅក្នុងខេត្តស្ទឹងត្រែងដើម្បីភូមិឃុំមានសមត្ថភាពលោកអ៊ុំសូវៀតប្រធានមន្ទីរសុខាភិបាលខេត្តស្ទឹងត្រែងបានឡើងធ្វើការបកស្រាយពីបញ្ហាសេវាថ្លៃសម្រាប់ជាបាសូមឲ្យមានការលើកឡើងបងប្រាក់ចំពោះអ្នកជំងឺទីតួក្រីក្រចំណុចទី1គឺបញ្ហាបងសេវាអ្នកក្រគេមានបានក្រីក្របើគ្មានបានឲ្យតែក្រពិតប្រកបជាខាងមន្ទីរចាឲ្យតែក្រពិតប្រកបនោះគឺខាងមន្ទីរតែតែមានការលើកឡើងទាំងស្រុងខ្លះមានជីវភាពមធ្យមក៏មានការលើកឡើង 50% ដែរដោយពិនិត្យទៅលើលទ្ធភាពជាក់ស្ដែងសេវានេះពិតមែនតែទៅតែមាននោះទេគឺមានសេវានេះមិនមែនទៅតែមាននោះទេគឺមានតាំងពីឆ្នាំ2009មកម្ល៉េះចំណែកលោកសេងសុជាតិចៅក្រមសាលាដំបងខេត្តស្ទឹងត្រែងជាអ្នកតំណាងឲ្យលោកអៀងកឹមថុលប្រធានតុលាការសាលាដំបងខេត្តស្ទឹងត្រែងបានធ្វើការបកស្រាយបំភ្លឺនៅចំណុចទី2ចំពោះអំពីធ្វើច្បាប់ចម្លងអត្រានុកូលដ្ឋានសាជាថ្មីឬក៏កែឈ្មោះថ្មីមិនមែនខាងតុលាការជាអ្នកយកនោះទេគឺច្បាប់គេតម្រូវពីខាងលើមកអញ្ចឹងដោយច្បាប់យកតម្លៃ 55,000 រៀលដោយចេញដោយក្រសួងយុតិធម៌ចាប់ពី60ថ្ងៃឡើងទៅបើខុសភ្លាមខូចភ្លាមឬក៏កើតភ្លាមគឺមិនតម្រូវឲ្យបង់ប្រាក់នោះទេលោកឌៀបចន្ទធីស្នងការរងខេត្តបានបកស្រាយនៅបញ្ហាចំណុចទី3ទៅលើច្បាប់ភូមិឃុំមានសមត្ថភាពបច្ចុប្បន្ននេះលោកកំពុងតែធ្វើនិងអនុវត្តច្បាប់យ៉ាងក្តៅគគុករាល់ថ្ងៃដូចជាករណីគ្រឿងញៀនប្រាំអំពើហិង្សាឃាតកម្មបានចាត់ការនិងបញ្ជូនទៅកាន់តុលាការដាក់ពន្ធនាគារជាបន្តបន្ទាប់ហើយរីឯចំណាយលបែងស៊ីសងក៏ធ្លាប់បានកោះហៅនិងចុះបង្ក្រាបនិងធ្វើការណែនាំឲ្យធ្វើកិច្ចសន្យាដើម្បីបញ្ឈប់ជាច្រើនលើកច្រើនសាររួចមកហើយដែរបាទអរគុណសុស្រីដល់ប្រិមិត្តជាតិអំសែនមិនព័ត៌មានជាតិត្រូវបានជំរាបជូនហើយឥឡូវយើងនឹងមានព័ត៌មានសង្គមជាច្រើនទៀតតើក្នុងរឿងសង្គមភាគច្រើនគេថាពាក់ព័ន្ធទៅនឹងរឿងរ៉ាវមួយចំនួនដែលកើតឡើងប្លែកៗផងដែរបញ្ញាដូចជាតកតងកាលពីថ្ងៃមិញហ្នឹងគឺបាទដូចគាត់ដូចជាសមមិញបើករណីដូចជាមន្ត្រីនគរបាលចូលហាងម៉ាសាដោយអស់ចិន1000ដុល្លារបាទចារឿងករណីនេះលោកហ៊ុនមិនតែកើតលើមន្ត្រីរាជការឡងមកកើតលើអតិជនជាប្រវត្តិដែលជាអតិជនអតិជនមកគាត់ហ្នឹងត្បូងអតិជនរបស់ម្ចាស់ហ្នឹងក៏ទៅរកសេវាអីគឺកន្លងមកក៏យើងបានផ្សាយដែរមិនចាំបងចោហ្នឹងឯងអ្នករំដោះដុំតកោះជុំហ្នឹងមិនយល់លុយគ្នាអស់ប្រហែល100ដែរចាអញ្ចឹងហើយកន្លងមកមុនក៏មានករណីហ្នឹងដែរហើយកន្លងដាក់ដុល្លារខ្លាំងៗឲ្យខ្ញុំមកវិញអញ្ចឹងទៅក៏មានដែរប៉ុន្តែលើកនេះ
ប៉ះទៅលើសមត្ថកិច្ចត្បងហើយជាមន្ត្រីនគរបាលក៏ពាក់ស៊ីវិលទៅបាទនេះហើយគឺជារឿងមួយក្នុងសង្គមយើងគេថាទោះជាវាកើតឡើងបានប៉ុន្តែវាជាមេរៀនហើយមេរៀនទាំងនេះទៅថាមិនចេះចប់ទេគេថានៅតែមានបងប្អូនយើងមួយចំនួនគាត់នៅតែប្រកាសពីកើតឡើងរឿងហ្នឹងហើយសម្ញហ្នឹងក៏រឿងផ្លែកមួយទៀតដែរតើតើទៅនឹងបាក់ក្រុងចៅម្នាក់គាត់ប្លន់នារីម្នាក់បានកបោបហើយគាត់ផ្លិចយកម៉ូតូខ្លួនឯងបាទអញ្ចឹងម៉ូតូហ្នឹងត្រូវបានប៉លីសអូសរឹបអូសយកទុកទៅនិយាយករណីនេះនាងខ្ញុំសំសាយតិចចាស់សំសាយតិចចាស់ព្រោះថាមាននៅក្នុងវីដេអូកំ plai នៅលើ Facebook ទេតែជាស្អីឥឡូវនឹងមានទឹកបែបមាននៅក្នុងកម្ពុជាយើងទៅផ្លាន់ម៉ូតូទៅផ្លាន់គ្រឿងឡើងការគេបាទផ្លាន់កបោបឡើងកបោបចាឡើងកបោបគេគ្រប់សម្បត្តិគេបែរជាផ្លិចម៉ូតូខ្លួនឯងបាទរឿងនេះគេថាធ្លាប់មានអា clip បរទេស funny របស់បរទេសចាគូខ្ញុំធ្លាប់លើកឡើងធ្លាប់ឃើញដែរហើយជឿដល់បងប្អូនជារត់ក៏ធ្លាប់ឃើញដែរបើនិយាយរឿង funny ហ្នឹងគេថាបរិមម្នាក់គាត់អាជិះម៉ូតូគាត់ចុះពីលើម៉ូតូគាត់ឆក់កាបូបពីនារីដែលកំពុងដើរដល់ពើបានកាបូបគាត់រត់ទៅគាត់ភ្លេចយកម៉ូតូអញ្ចឹងនារីដើរដើរហ្នឹងគាត់ឃើញម៉ូតូទុកចោលគាត់ជិះបាទឲ្យជិះរត់ទៅបាត់វិញដើម្បីចោលរត់ដេញតាមវិញបាទចំណៃរឿងក្នុងប្រទេសកម្ពុជាយើងគេថាគាត់យកកំភ្លើងខ្ជុងបាទខ្ជុងហ្នឹងប្លន់កាបូបពីនារីម្នាក់ក្រោយមកនារីហ្នឹងគាត់ឌុំម៉ូតូបរិយហ្នឹងគាត់ឈប់ចុះឈប់ទៅបន្តែវាតាប់យកកាបូបបានហើយគាត់រត់ទៅឡើងជិះម៉ូតូប៉ាក់ពូគាត់មួយទៀតខ្លាចគេមកតន់ហើយអញ្ចឹងទៅគាត់ទុកម៉ូតូគាត់មួយទៀតចោលទុកចោលទៅឲ្យសមត្ថកិច្ចគាត់រឹកអូសអញ្ចឹងទៅ